រសិញ្ញជនជាទីមេត្រីនាថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋាភិបាលជប៉ុនបានឲ្យដឹងថាខ្លួនកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសកម្មភាពរបស់កូរ៉េខាងជើងបន្ទាប់ពីទីក្រុងព្យុងយ៉ាងបានអះអាងពីការធ្វើតេស្តប្រកបដោយជោគជ័យដ៏សំខាន់មួយនៅឯកន្លែងបាញ់សារល្បងផ្កាយរណបសូហេរដ្ឋាភិបាលជប៉ុននៅថ្ងៃច័ន្ទសប្តាហ៍នេះបានឲ្យដឹងថាខ្លួនកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសកម្មភាពរបស់កូរ៉េខាងជើងបន្ទាប់ពីទីក្រុងព្យុងយ៉ាងអះអាងពីការធ្វើតេស្តប្រកបដោយជោគជ័យដ៏សំខាន់មួយនៅឯកន្លែងបាញ់សារល្បងផ្កាយរណបសូហៀនេះបើតាមការចេញផ្សាយដោយសារព័ត៌មានជប៉ុន NHK នៅថ្ងៃច័ន្ទទី9ខែវិច្ឆិកាឆ្នាំ2019យោងតាម NHK រដ្ឋាភិបាលទីក្រុងតូក្យូក៏ជឿជាក់ដែរថាការធ្វើតេស្តដ៏សំខាន់របស់កូរ៉េខាងជើងកាលពីថ្ងៃអាទិត្យទំនងជាជាប់ពាក់ព័ន្ធនឹងមីស៊ីលប៉ាលីស្ទិកខណៈដែលទីក្រុងសេអ៊ូលនិងទីក្រុងវ៉ាស៊ីនតោនកំពុងវិភាគនឹងតាមដានសកម្មភាពកូរ៉េខាងជើងដូចគ្នាទីក្រុងព្យុងយ៉ាងមិនបានបញ្ជាក់អ្វីលម្អិតនោះទេពីការធ្វើតេស្តរបស់ខ្លួនប៉ុន្តែវាកើតឡើងក្រោយមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងប្រកាសថានឹងផ្ញើកញ្ចប់កាដូបណ្ណូអែលឲ្យសហរដ្ឋអាមេរិកគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃអាទិត្យកន្លងទៅប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងបានរាយការណ៍ថាទីក្រុងព្យុងយ៉ាងបានធ្វើតេស្តពពេញដោយសារៈសំខាន់មួយនៅឯមូលដ្ឋានបាញ់ផ្កាយរណបសូហៀកាលពីថ្ងៃសៅរ៍ចំណែកឯលោកដូណាត្រាំក៏បានប្រមានផងដែរថាកូរ៉េខាងជើងនឹងបាត់បង់អ្វីៗគ្រប់យ៉ាងបើនៅតែបន្តធ្វើសកម្មភាពបង្ករឿង